សាងហាប់បតីព្រំអោនបងគុំអារាធនាសម្ដេចព្រះភង្គវីដោយគាថាយ៉ាងនេះឯងព្រះពុទ្ធទ្រង់អនុកូលព្រមតទួលនឹងសំដែងដោយតណ្ហៃភាពថ្លែងតាមភាវៈអង្គគុណកាំងរណាទើបកោកចាំទីនោះទាំងត្រាចពួងព្រៃមឹកកទាយាងចាញ់ចលីលីចាំងទីនោះដោយព្រះបាទញ៉ាំងសัตว์ចូលពុទ្ធចក្រមានបញ្ចវអង្គគឺជាអាតឲ្យផឹកអមរិតជានរងនពីនតាមធម្មតាចាប់ផ្ដើមពីនោះឯងទ្រង់សំដែងធម៌ទេសនាធ្វើពុទ្ធទាំងក្រិតជាអង្គវសា45ពុំថយពុំបន្ធូប្រយោយូអង្គវែងឆ្នាំសម្រាប់បញ្ញកម្មដល់សពសត្វទាំងភពត្រៃហេតុនោះអីលើនេះយើងខ្ញុំនេះសាទរក្រៃបបិទ្ធព្រះគុណថ្លៃសូមនិមន្តប្រទេសនាអង្គនៅគ្រោះភួងបរិស័ទដែលជាប់ខាត់ដោយមោហាឲ្យកើតមានបញ្ញាប្រាកដនេះទីនេះអងសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាសូមអនុមោទនាយកបុណ្យយកកុសលរៀងរៀងខ្លួនសូមអនុមោទនា អឺអូនបាទសក់ម៉ឺនជួយមកខាងនេះជួយជួយមកខាងនេះបាទហ្នឹង វត្ថុរត ទី ន នោះបាទមកលោកកន្លែងជាងកន្លែងនេះមកបាទតែមួយ យើងអង្គុយដើម្បីយួរហ្នឹងហើយរកកន្លែងបងប្អូនរកកន្លែងស្រួលឯងទីតែមើលអត់បានឯងទៅ សូមអនុមោទនាយកចិត្តតាតិយក អ្នកធរតនវិយស័កខ្ញុំចាស់សូម អ្នកធរតនវិយស័កខ្ញុំអង្គចាស់សូមលើកំបងជាលីទិដៅក្រាបថ្វាយបង្គំពោះជំបើនៃព្រះត្រៃរតន៍មានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាកំពុងផុតស្មើដោយជីវិតសពសពកាលទាំងពួងសូមនមស្ការចំពោះគណៈព្រះសង្ឃគ្រប់ព្រះអង្គដែលមានព្រះវត្តមានគង់នៅក្នុងវត្តទេធិតារាមយើងនេះដោយសេចក្តីជ្រះថ្លាអិតោបរាំងធម្មទេសនំទេសិសានិតិនឹងតតពីបទនមស្ការគណៈវិគាថាសង្ខេបហើយខ្លីនៃត្រៃបណ្ណាគាថាទៅតម្រូវពេលវេលាដ៏សមគួរនៅក្នុងពេលវេលាព្រឹកថ្ងៃសៅរ៍2រោចខែផលគុណឆ្នាំរោងឆាស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី15ខែមីនាឆ្នាំ2025នៅក្នុងវត្តទេធិតារាមយើងនេះប្រារព្ធនៅកម្មវិធីបុណ្យទេសនាព្រះមហាវេសន្តរជាតកនិទានទីប្រារព្ធអំពីដំណើររឿងរ៉ាវនៃព្រះបរមពោធិសត្វដែលព្រះអង្គយន្តយកកំណើតកើតជាព្រះវេស្សន្តរបំពេញនៅទានបារមីដើម្បីបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធព្រះអង្គបានធ្វើនៅមហាបរិច្ចាគ5ដែលមិនមានបុគ្គលណាមួយនឹងឯងធ្វើបានដូចជាព្រះមហាបុរសនោះទេបរិច្ចាគទាំង5នឹងទី1គឺព្រះអង្គបរិច្ចាគនៅទ្រព្យសម្បត្តិឲ្យទៅជាទានមិនថាទ្រព្យនឹងមានតម្លៃប៉ុណ្ណានោះទេទ្រព្យសម្បត្តិទាំងអស់នឹងគឺបុគ្គលនៅក្នុងលោកមិនអាចធ្វើបានដូចជាព្រះបរមពោធិសត្វបានឡើយទី2គឺព្រះអង្គបរិច្ចាគនៅអវយវៈមានដៃជើងភ្នែកជាដើមបុគ្គលណាដែលប្រាថ្នានៅណាអវយវៈរបស់ព្រះអង្គក៏ព្រះអង្គនឹងបរិច្ចាគនៅអវយវៈទាំងអស់នឹងឲ្យដែលមិនមានបុគ្គលនៅក្នុងលោកធ្វើបានទី3គឺព្រះអង្គបរិច្ចាគនៅអាយុជីវិតមានបុគ្គលណាប្រាថ្នានៅជីវិតរបស់ព្រះអង្គត្រូវការនៅណាប្រមាថសួរថ្លើមបេះដូងព្រះអង្គនឹងពុះទ្រូងរងយកនៅណារបស់ទាំងអស់នឹងឲ្យជាទានគឺលះបង់នៅជីវិតឲ្យទៅជាទានដែលមិនមានបុគ្គលណាធ្វើបាននោះទេនៅក្នុងលោកនេះយើងស្រឡាញ់ជីវិតនឹងយ៉ាងក្រៃលែងណាស់អស់អ្វីអស់ទៅគឺដើម្បីឲ្យតែជីវិតនឹងបានរស់ចឹងគឺយើងសុខចិត្តចំណាយទ្រព្យសម្បត្តិគេគួរមានទាំងប្រមាណក៏ដោយគឺថាពេលដែលមានរោគរបៀបបៀនត្រូវព្យាបាលរោគនឹងឯងឲ្យជីវិតរស់នៅគឺយើងសុខចិត្តលះបង់អ្វីអ្វីដើម្បីឲ្យជីវិតនឹងបានរស់អញ្ចឹងបើជីវិតយើងបានរស់ហើយយើងត្រូវធ្វើនៅអំពើល្អដោយកាយដោយវាចាដោយចិត្តហៅថាសុចរិតធម៌ដើម្បីឲ្យស័ក្តិសមទៅនឹងដែលយើងត្រូវការជីវិតនឹងឲ្យបានរស់មិនមែនបានរស់ហើយនឹងឯងធ្វើជីវិតនឹងពីមួយថ្ងៃទៅមួយថ្ងៃដោយកន្លងទៅឥតប្រយោជន៍នោះទេបើយើងលះបង់អ្វីអ្វីដើម្បីឲ្យជីវិតបានរស់ហើយស្រាប់តែបានរស់យើងអត់ធ្វើជាប្រយោជន៍ទីបំផុតជីវិតនឹងគង់តែស្លាប់ដដែលហ្នឹងអញ្ចឹងគឺយើងធ្វើជីវិតឲ្យមានប្រយោជន៍គឺប្រព្រឹត្តសុចរិតដោយកាយដោយវាចាដោយចិត្តជាដើមអញ្ចឹងសត្វលោកនឹងស្រឡាញ់ជីវិតណាស់ចំណែកតួអង្គព្រះ បរមពោធិសត្វព្រះអង្គលះបង់នៅជីវិតដើម្បីឲ្យទៅជាទាននិងទី3ទី4ហ្នឹងគឺព្រះអង្គបរិច្ចាគនៅណាបុត្រឲ្យទៅជាទាននៅក្នុងកំណើតព្រះវេស្សន្តរទេពុទ្ធបរិស័ទយើងស្ដាប់ទៅនឹងបានណាយល់អំពីទឹកបតិករណារបស់ព្រះអង្គបើព្រះអង្គមិនបរិច្ចាគបតទាននឹងទេគឺមិនអាចបានត្រាស់ដឹងជាពុទ្ធទេហើយបើមិនបានត្រាស់ដឹងជាពុទ្ធពធនៅក្នុងថ្ងៃនេះក៏យើងអាចបានស្ដាប់បានសិក្សាបានរៀនសូត្រដែរមិនមែនព្រះអង្គជាបុគ្គលអាត្មានិយមនោះឡើយនឹងទី4ហើយយើងទាំងអស់គ្នាមិនអាចធ្វើបានទេព្រោះមិនអាចធ្វើបានទេទី5គឺព្រះអង្គបរិច្ចាគភរិយាគឺបរិច្ចាគនាងនាត្រីឲ្យទៅឥន្ទព្រាមជាទីស្រឡាញ់ជាទីពេញចិត្តឯជាដើមយ៉ាងណាក៏ដោយក៏ប៉ុន្តែព្រះអង្គស្រឡាញ់នៅសព្វយុត្តញាណក្រៃលែងជាជាងណាទ្រព្យសម្បត្តិក្រៃលែងជាជាងណាអវយវៈក្រៃលែងជាងអាយុជីវិតក្រៃលែងជាងបុត្រក្រៃលែងជាងភរិយាទៅទៀតកាលណាបើព្រះអង្គមិនបរិច្ចាគនៅវត្ថុរបស់ទាំងអស់នឹងទេវាវត្តសង្សារក៏មិនអាចមានទីបំផុតបានអំណាចនៃការបរិច្ចាគទាំង5នឹងឯងក៏ដូចជាបារមីដទៃទៀតមានសិលមានវិរិយៈមានបញ្ញាឯជាដើមរហូតទៅដល់ឧបេក្ខានឹងបានជាហេតុឲ្យព្រះអង្គនឹងឯងបានត្រាស់ដឹងជាពុទ្ធហើយប្រកាសសម្ដែងនៅពធប្រៀបបីដូចជាគេផ្ងារបស់ដែលផ្កាប់យើងទាំងអស់គ្នាមិនដែលបានឃើញណាតើរបស់ដែលផ្កាប់នឹងមានអ្វីនៅក្នុងនឹងអញ្ចឹងព្រះអង្គត្រាស់ដឹងព្រះអង្គផ្ងាមកទៅយើងបានដឹងឬក៏ប្រៀបបីដូចជាបុគ្គលនៅក្នុងទីងងឹតមិនដែលមានពន្លឺដល់តែមានបុគ្គលអត់ប្រទីទៅយើងបានដឹងថាក្នុងទីហ្នឹងពីមុនមកយើងរស់នៅទីហ្នឹងយូរហើយប៉ុន្តែងងឹតយើងអត់បានដឹងថាមានអ្វីនៅក្នុងហ្នឹងទេដល់តែមានបុគ្គលដែលបានចូលប្រទីឆ្លុះបញ្ចាំងមកបានយើងបានដឹងថាអូក្នុងហ្នឹងមានរតនវត្ថុឬក៏មានភ័យឬក៏មានសត្វអ្វីអ្វីនៅក្នុងហ្នឹងឯជាដើមហ្នឹងទៅយើងបានដឹងយើងបានឃើញឬក៏ដោយប្រាប់ផ្លូវដែលវង្វេងដល់ជនដែលវង្វេងយើងវង្វេងផ្លូវមកយូរណាស់មកហើយស្រាប់តែមានបុគ្គលដឹងផ្លូវប្រាប់ឲ្យយើងដើរឲ្យបានត្រឹមត្រូវទៅដល់ទិសដៅចឹងយ៉ាងណាមិញដោយអំណាចនៃទានបារមីក៏ដូចជាបារមីទាំងណា10នឹងឯងជាហេតុអភិសេកព្រះអង្គឲ្យបានត្រាស់ដឹងជាពុទ្ធព្រះអង្គប្រកាសសម្ដែងនៅពធពុទ្ធបរិស័ទណាទទួលនៅពធដោយថាយើងមិនលំបាកអីទៀតស្រូវអង្គអីគឺថាមានសពគ្រប់បាយចំអិនរួចអស់ហើយយើងគ្រាន់តែទទួលទានហ្នឹងមិនលំបាកអីគ្រាន់តែទទួលទានឲ្យឆ្អែតហ្នឹងយើងមិនលំបាកអីក៏ប៉ុន្តែយើងអាចបានឃើញគុណតម្លៃនៃការបរិភោគហ្នឹងអញ្ចឹងទៅយើងប្រមាទអញ្ចឹងដោយថាពធមានហើយព្រះអង្គជាយាមប្រឹងប្រែងដើម្បីបានត្រាស់ដឹងមកព្រះអង្គប្រកាសសម្ដែងនៅពធនេះពធមានឲ្យក្រឡាំងហើយយើងគ្រាន់តែស្ដាប់សិក្សាហ្នឹងមិនទៅលំបាកអីដោយព្រះអង្គសំបារមីញាតិញោមបានស្ដាប់ពីល្ងាចមិញហើយព្រះអង្គចូលមនីសម្ដែងពីការសន្សំបារមីរបស់ព្រះបរមពោធិសត្វណាគឺមានណាបញ្ញាធឹកវិរិយធឹកសទ្ធាធឹកជាដើមនោះតម្រាំបានត្រាស់ដឹងហ្នឹងមិនលំបាកលមួមថោកថយដូចយើងចេះទេណាព្រោះណាធ្វើទានទៅបាត់សិលទៅបាត់ភាវនាអប់រំចិត្តទៅក៏បាត់អីទេគឺថាណាគឺសេចក្តីព្យាយាមដើម្បីត្រាស់ដឹងជាពុទ្ធហ្នឹងគឺមិនថោកថយនោះទេដល់បានត្រាស់ដឹងជាពុទ្ធហើយពុទ្ធកិច្ច45ព្រះវស្សាប្រកាសសម្ដែងពធញាតិញោមមកមើលពួកពេលចិត្តភ្លឺប្រមាលមើលបនិស័យសត្វយើងរាប់មើលពេលព្រឹកព្រះអង្គទ្រង់ស្ដេចយាងបានបាទតាមផ្ទះមានញាតិចាំរហងជួនមួយអង្គឯងជួនមានសង្ឃតម្រង់តាមសត្វមាននិស័យណាប្រលប់ប្រទានព្រះអវាទដល់សង្ឃដែលស្អាតល្ងាចសម្ដែងធម៌ទេសនាពេលល្ងាចនោះព្រះអង្គសម្ដែងធម៌ទេសនាប្រោសដល់បរិស័ទ សម្ដែងពធទេសនារួចចាប់ដល់ពេលប្រលប់ទៀតដែរពេលប្រលប់ឲ្យអវាទដល់ពួកភិក្ខុទាំងឡាយប្រទានអវាទដល់ពួកភិក្ខុទាំងឡាយរួចដល់ពេលយប់ពេលយប់នឹងឯងទេវតាចុះមកសួរប្រស្នាទៀតដល់ប្រស្នាទេវតារួចព្រះអង្គផ្ទុំបានតិចបំផុតចិត្តភ្លឺប្រមាលដល់បនិស័យសត្វ45ព្រះវស្សាព្រះអង្គគឺថាមានពេលសម្រាប់តិចតួចបំផុតដូច្នេះហើយពុទ្ធបរិស័ទយើងជាអ្នកដល់នៅព្រះពុទ្ធដល់នៅពធដល់នៅព្រះសង្ឃជាទីពឹងក៏មានប្រកដីជាយាមប្រឹងប្រែងទាំងអស់គ្នាអញ្ចឹងទៅជាជីវិតយើងបាននៅរស់ព្រោះពេលវេលាយើងក៏សំគួរក្នុងការសម័យដែលមានប្រតនត្រ័យទាំង3ព្រះពុទ្ធពធព្រះសង្ឃនឹងយើងត្រូវព្យាយាមទៅណាបងដូចយើងទៅដល់ទឹកដីកម្ពុជាដំបូងដែលមិនតាន់មានវត្តមិនតាន់មានព្រះសង្ឃហើយយើងធ្លាប់នៅស្រុកខ្មែរយើងមានវត្តមានព្រះសង្ឃចឹងស្រាប់តែមកដល់កន្លែងនេះដំបូងយើងអត់តាន់មានអញ្ចឹងបានយើងដឹងថាការមិនមានត្រឹមតែបច្ចុប្បន្នហ្នឹងហើយយើងត្រឹមតែមិនមានវត្តមិនមានអារាមមិនមានព្រះសង្ឃធ្វើបុណ្យពេលហ្នឹងចិត្តយើងនឹងឯងគឺថាស្ដាយបណ្ដាទៅតម្រាំបានមានវត្តអារាមប៉ុណ្ណេះគឺថាលះបង់គ្រប់គ្នាដើម្បីបង្កើតជាវត្តអារាមមកដែលមានកន្លែងសមាគមសម្រាប់ធ្វើបុណ្យធ្វើទាននេះជាទីញ៉ាំងចិត្តរបស់យើងឲ្យរីករាយហើយបើយើងអត់មានកន្លែងនេះទៀតទេក៏យើងមិនដឹងថាទៅជួបជុំគ្នានៅឯណាឥឡូវនេះញាតិញោមគិតពិចារណាមើលមើលហើយយើងជាអ្នកកាន់នៅពុទ្ធសាសនាចឹងដល់នឹងមានប្រតនត្រ័យហើយណាត្រឹមតែយើងអត់មានវត្តអារាមអត់មានព្រះសង្ឃអត់មានអីហ្នឹងចិត្តយើងនឹងឯងគឺថាដូចជាភេលផាលចឹងណាឥឡូវយើងមានទីវត្តយើងនេះមួយសម្រាប់ជួបជុំពុទ្ធបរិស័ទមិនឆ្ងាយហើយក៏មិនជាចិត្តអីណាស់ណាប៉ុន្តែការធ្វើដំណើរពីផ្ទះញាតិញោមមកកន្លែងនេះគឺសំគួរមានយានជំនិះមានផ្លូវមានអីសមរម្យហើយមានវត្តទីកន្លែងយើងពេញបុណ្យកុសលអីសមរម្យទីធ្លាកន្លែងចតចំណតរថយន្តអីក៏សំគួរមិនលំបាកចឹងដល់ព្រមអញ្ចឹងគឺថាពុទ្ធបរិស័ទយើងត្រូវរក្សាការពារនៅទីកន្លែងយើងនេះដោយយើងយកនៅពុទ្ធិកាព្រះអង្គយកមកបដិបត្តិអង្គសម្ដែងសុខោសង្ឃៈសសាមគ្គីសាមគ្គីហ្នឹងតបោសុខោការរួបរួមសាមគ្គីគ្នាហ្នឹងគឺរមែងនាំមកនូវសេចក្តីសុខនិងសេចក្តីចម្រើនចឹងពិសេសវិសាលណាស់ដែលយើងមានបុណ្យទេសនាព្រះមហាវេស្សន្តរជាដកនៅពេលនេះក៏យើងមានវត្តអារាមនឹងដែរបើយើងអត់មានវត្តអារាមអត់មានព្រះសង្ឃទេហ្នឹងក៏យើងលំបាកណាលំបាកក្នុងការជួបជុំគ្នាដោយញាតិញោមចាស់ចាស់អីអញ្ចឹងគឺបើមិនមានវត្តអារាមទេហ្នឹងមួយខែមិនដឹងបានជួបគ្នាប្រហែលដងជួនកាលអត់ក៏មានដែរដល់យើងមានវត្តអារាមអញ្ចឹងទៅណាមួយសប្តាហ៍អញ្ចឹងទៅបានជួបជុំគ្នាម្ដងទំនេរពីកិច្ចការងារអញ្ចឹងទៅអទៅវត្តអញ្ចឹងបានដឹងសុខទុក្ខគ្នាណាលោកយាយនេះលោកតាលោកយ៉ាងម៉េចអីយ៉ាងម៉េចគឺថាបានដឹងទៅតាមរយៈការមកជួបជុំគ្នាបានទៅប្រសាសួរទៅដឹងថាអូគាត់ឈឺគាត់កាត់អីជំងឺលំកាត់អីជាដើមអញ្ចឹងទៅគឺយើងអាចដឹងទៅតាមរយៈបានមកទីវត្តអារាមនឹងអញ្ចឹងដែរហើយជាទីកន្លែងរក្សាទំនៀមទម្លាប់វប្បធម៌ប្រពៃណីខ្មែរយើងទោះបីថាយើងមិនរស់នៅទឹកដីនេះក៏ដោយប៉ុន្តែវប្បធម៌ប្រពៃណីខ្មែររបស់យើងនៅតែមានអញ្ចឹងទៅដល់ទីកន្លែងណាដែលខ្មែរយើងរស់នៅគឺតែងតែមានការសាមគ្គីគ្នាបង្កើតទៅជាវត្តអារាមអាត្មាត្រេកអរសរសើរហើយដល់មកទៅបានឃើញទងជាខ្មែរយើងទៀតចិត្តនឹងក៏រំភើបទៀតណាបងយើងជាខ្មែរយើងបានមកដល់ទឹកដីណាស្រុកគេមែនប៉ុន្តែឃើញដងទងជាខ្មែរយើងលើកមកទៅដូចជារំភើបអញ្ចឹងណាបងនឹងគឺជាទីកន្លែងរក្សាវប្បធម៌ប្រពៃណីទំនៀមទម្លាប់ពីដូនតាយើងមកដូចជាបុណ្យទេសនាព្រះមហាវេស្សន្តរជាដកនេះក៏ជាទំនៀមទម្លាប់ ប្រពៃណីបុណ្យរបស់ខ្មែរយើងនឹងដែរដែលដូនតាខ្មែរយើងតែងតែរៀបចំឲ្យមានបុណ្យនេះឡើងណាដើម្បីឲ្យពុទ្ធបរិស័ទនឹងឯងបានជ្រះថ្លានៅក្នុងការសន្សំបារមីរបស់ព្រះបរមពោធិសត្វដែលបានត្រាស់ដឹងជាពុទ្ធមិនងាយទេគឺថាលះបង់ភរិយាបរិច្ចាគទី5ហ្នឹងគឺមិនងាយមិនងាយដឹងយើងលះបង់បានទេមានតែការហួងហែងមានតែការប្រកាន់ណាទៅវិញទៅមករឿងភរិយាស្វាមីជាដើមហ្នឹងប៉ុន្តែព្រះបរមពោធិសត្វគឺព្រះអង្គណាកាត់ប្រតិលះនៅភរិយាគឺពនាងមេត្រីឲ្យទៅជាទានដល់ឥន្ទព្រាមហើយក៏ឥន្ទព្រាមនឹងឯងបានបំពេញបារមីព្រះអង្គរួចក៏យកមកថ្វាយព្រះអង្គវិញដើម្បីឲ្យនាងមេត្រីបានបម្រើព្រះពោធិសត្វឲ្យយើងចឹងជាបន្តទៅទៀតនឹងបានឱកាសណាអាននៅណាសត្រាទី1ព្រះមហាវេសន្តរជាតកកាន់ទពោដែលប្រព្រឹត្តទៅនៅក្នុងពេលវេលាព្រឹកនេះដើម្បីបានជាទីសម្ដាប់ហើយមានជាហោហែចប់ទពោទៅយើងចូលហែមកពេលដើម្បីបានជាទីសម្ដាប់នៅក្នុងណាប្រវត្តិរឿងរ៉ាវនៃព្រះបរមពោធិសត្វសូមព្រះបរិស័ទយើងទាំងអស់តាំងចិត្តស្ដាប់នៅប្រវត្តិរឿងរ៉ាវនៃព្រះបរមពោធិសត្វដោយសេចក្តីគោរពគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនានមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈផោសតិវៈរវណាតេតេអ៊ីទាំងសត្តាកបលវត្ថុងអោបៈនិសាយនិក្រោធេរមេវិហរន្តោបាគោវៈបាគោរវៈសង្អារម្ភកថេសេសត្ថាមោសត្តៈវាហោសតនាយិកោរីព្រះអង្គដ៏ជាគ្រូប្រសើរក្រៃលែងតែងអាចនាមអស់ទេវតាមនុស្សសត្វផងទាំងឡាយគៀងគួរបប្រមូលបញ្ចូលទៅកាន់អមរិកបុរីស្រីមហានិព្វានដ៏ជាឋានបរមសុខផ្សេងផ្សានប្រស្រ័យនិរាចតុប្រសោងវិហរន្តោមុចតោសោអិសិយាបថេសោវិតេណោមេតោក៏ព្រះអង្គគង់សម្រាកសម្រានខ្សាននៅព្រះអរិយាបថស្រគត់ស្រគំព្រះអង្គនោះមាន4ពុំជួននៅសន្ធិតម្រេះចិត្តនៃទេវតាមនុស្សសត្វផងទាំងឡាយឡើយនិរោធារាមោក៏ព្រះអង្គគង់ឬដល់ឋានអារាមនានិក្រោធារាមមហាវិហារគឺចៅនិក្រោធកុមារចាយវាយមាស12កោដលឹងសាងថ្វាយព្រះអង្គឧបនិស្សយៈក៏ព្រះអង្គអាស្រ័យយកព្រះបណ្ឌបាតសង្វាតសន្តោសប្រសត្វផងទាំងឡាយកបលវត្ថុងឬដល់ស្រុកកបិលពបុរីស្រីមហានគរបវររាជស្ថានអារម្មភៈមូអារម្មអ្នកណាងកាត់ថ្វាទៅព្រះអង្គមានព្រះបន្ទូលធ្វើឲ្យជាហេតុជាអារម្មណ៍បន្តិចហើយទៅព្រះអង្គឈ្ពោះបោខអរណវសាំងនឹងភ្លៀងសួរមួយឈ្មោះបោខពួកថេសិមុធម្មំទេសេសិទៅព្រះអង្គសម្ដែងថ្លែងព្រះសទ្ធម្មវិសេសទេសនាអិទាំងមហាវេសន្តៈមហាវេសន្តរជាតកាំងសហសគាថាបដិមណ្ឌលំបបិទ្ធហើយនោះនឹងនិទានដំណើរកាលព្រះអង្គត្រាច់អង្គត់នៅនាក្នុងវត្តសង្សារត្រអាលយន្តយកកំណើតកើតជាព្រះបរមពោធិសត្វមួយព្រះអង្គទ្រង់ប្រនាមបវរហៅថាព្រះវេស្សន្តរមហាបវរពោធិសត្វនោះដល់ប្រដាប់ប្រដានៅព្រះគាថានោះ1000អដ្ឋនាមុឧបលក្ខតេនៈគឺកម្លាំងព្រះប្រាជ្ញាសបញ្ញុត្តញាណដល់ត្រាស់ដឹងនៅញយធัวទាំងពួងព្រះអង្គអាចសម្គាល់ដឹងបានអតិគាថាបតេអ្នកដោយនៅកន្លងទំនងដំណើរបត់ កំណត់អសរបវប្រគាថានោះនឹងជាអាថោសវតីវិរវណ្ណាទេតិនេះឯងគឺដល់ជាប្រធានដើមបត់ព្រះអង្គកត់សង្កល់ត្រង់នៅឯងអងយទាសិសត្ថាបវន្តកបៈវរធម្មចកោអនុត្តកមេនរាជាកហង្កន្ថ្វាតថហេមន្តាំងវីតនាមត្វាឧបទាយិធេរេនមគុទេសកេនវិសតិសហសខៃណាលវៈបរិវុទ្ថោបដ្ឋមគណេនយាកបលវត្ថុងអគាហមេសេបបិតាយនេការព្រះដ៏មានបុណ្យព្រះអង្គបានត្រាស់សារប្រាជ្ញាសារពេជ្ជដាញាណជាបឋមនោះស្ដេចលីលាទៅកាន់ព្រៃឥសិបតនមុគទាយវ័នព្រះអង្គទេសនាប្រធមចក្រកបវត្តនសូត្រដ៏ប្រសើរដំណើរសងគុណបញ្ញវគិភិក្ខុទាំង5មានព្រះអញ្ញាកោដញ្ញធេជាប្រធានលោកបានស្រេចសោតាបតមៈមួយអន្លើនិងមហាព្រំទាំង18កោដសោតសឹងដល់លោសោតាបតិផលប្រាជ្ញាអរហន្តិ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 នៃស្រេចហើយនៃទៅស្ដេចលីលាពីទីនោះឆ្ពោះទៅកាន់នគររាជគ្រឹះបុរីប្រយោជន៍ដើម្បីនឹងដោះពាក្យប្រាជ្ញាព្រះបាទមគធរាជដល់ជាឧបាសកអំពីបុរាណកាលទៅព្រះដ៏មានបុណ្យព្រះអង្គស្ដេចទៅដល់នគររាជគ្រឹះនោះហើយព្រះអង្គសម្ដែងថ្លែងព្រះធម៌វិសេសទេសនាដោយពាក្យប្រាជ្ញាជារដាប់នៃព្រះបាទមគធរាជនោះហងបបិទ្ធដោយការនោះរីមហាជនទាំងឡាយសង្ឃកាន់ទានធុកន្ធមេលាផ្កាភ្ញីចូលទៅបូជាព្រះដ៏មានបុណ្យនោះច្រើនក្រៃពេកកាលណាបើបានបូជាព្រះដ៏មានបុណ្យនោះស្រេចហើយក៏អង្គុយស្ដាប់នៅព្រះសទ្ធម្មវិសេសទេសនាដ៏ផ្អែមល្ហែមពីរោះដូចឆ្នោកៅសឹងចូលចិត្តត្រេកអរសាទរហើយសរសើរថាអោធัวទេសនាព្រះដ៏មានបុណ្យអើយពីរោះអ្វីមានលបាយអេម្ល៉េះហើយអមហាជនផងទាំងឡាយពុំអាចដើម្បីនឹងទប់ទល់លំកល់អាត្មាភាពបានទៀតឡើយសឹងបទូលសូមភ្នោះពោះក្នុងសំណាក់ព្រះដ៏អង្គនោះប្រមាណ10000ជាបរិវារឬដល់ការនោះឯងអងបបិតាយនេការព្រះដ៏មានបុណ្យស្ដេចទេសនាជាអណ្ដាប់នៃព្រះបាទមគធរាជស្រេចហើយស្ដេចគង់សម្រាប់ព្រះក្រឹតជាអរិយាបថជាប្រពុតចំហត់អស់ហេហេមន្តរដូវកៅកុំមិនកំបាំងបាត់ស្ងាត់ប៉ុន្តែក្នុងកំឡុងស្រុករាជគ្រឹះនោះឡើយក៏លឺជ្រួតជ្រាបរាបទៅដល់ព្រះសោទិថ្លៃនៃព្រះបាទស្រីសធោទនៈមហារាជាស្ដេចវរាជបិតាព្រះអង្គទ្រង់ជ្រាបហើយព្រះអង្គទ្រង់ព្រះចិន្តាពិចារណាថាអូឥឡូវនេះអ្នកស្ថិតថាកុមារកូនអញអញគិតស្មានថាជាអ្នកបួសបាត់ស្ងាត់ទៅហាក៏ឥឡូវលេចលឺដំណឹងថាអ្នកបានត្រាស់ប្រាជ្ញាសារពេជ្ជដាញាណជាប្រពុតហើយអ្នកគង់នៅនារាជបុរីហើយអ្នកទេសនាជាដាប់ព្រះបាទអ្នកកធិរាជលើអញរលឹកនឹកកូនអញណាស់ថាបើដូច្នោះធ្វើម្ដេចអញនឹងបានឃើញកូនអញហានេះមានតែអញនឹងប្រើទូទៅនិមន្តអ្នកមកក៏បានឯព្រះអង្គព្រះចិន្តាពិចារណានៅប្រការអំបាលនោះហើយទៅមានព្រះបន្ទូលត្រាស់ប្រើរាជអាមាត្យមួយដ៏ជាធំណែរាជអាមាត្យអញឮថាសត្វអដ្ឋាកូនអញមិញអ្នកបានត្រាស់ប្រាជ្ញាសារពេជ្ជដាញាណអ្នកមកគង់នៅនគររាជគ្រឹះហើយក៏ឥឡូវនេះអញនឹងប្រើអាបាឯងនាំពពួរនាំពល1000ទៅអរតនេនិមន្តអ្នកមកឥឡូវនេះអងណែអាមាត្យថាបើអ្នកទទួលនិមន្តក៏ចូលបាននាំអ្នកមកឲ្យឆាប់កុំបីយូរឡើយរាជអាមាត្យទទួលព្រះបន្ទូលព្រះមហាក្សត្រហើយក្រាបថ្វាយបង្គំលានាំបរិពារ1000អ្នកដើរទៅរៀងរៀបដរាបទៅដល់នគររាជគ្រូនោះឯងកាលបើដល់ហើយក៏ចូលទៅក្រាបថ្វាយបង្គំប្រណម្យព្រះដ៏មានបុណ្យប្រយោជន៍ដើម្បីនឹងសូមអរតនេនិមន្តដោយព្រះបណ្ដាំព្រះបាទព្រះមហាក្សត្រាធិរាជនោះកាលណាបានឮព្រះធម៌ទេសនាដ៏ពីរោះផ្អែមល្ហែមដូច្នោះកៅរាជអាមាត្យមួយអន្លើនឹងប ពល1000នោះក៏ផ្លត់ភ្លាំងស្មារតីពុំអាចដើម្បីនឹងពិតទូលអំពីព្រះបណ្ដាំព្រះមហាក្សត្រនោះឡើយក៏ខ្វាយប្រែជាពេជ្រទូលសូមភ្នួសបួសអស់ទាំង1000នាក់នោះវិញអងបបិទ្ធឲ្យរីអាមាត្យទាំង1000នោះសោកាបើបួសស្រេចហើយទៅនៅជាសុខសប្បាយពុំភ្លឹករលឹកអំពីព្រះបណ្ដាំព្រះមហាក្សត្រនោះឡើយរីឯព្រះបាទស្រីសទ្ធោទនមហារាជទន្ទឹងយល់បាត់ស្ងាត់ហើយស្ដេចប្រើរាជអាមាត្យមួយមួយវិញទៀតឲ្យនាំពាន់មួយពាន់ទៅទៀតលុះទៅដល់យល់ព្រះអង្គហើយក៏ពិតទូលសូមភ្នួសបួសទាំង1000នោះ1000នាក់នោះឯងអងព្រះបាទស្រីសទ្ធោទនមហារាជព្រះអង្គទ្រង់ប្រើបណ្ដារៀងរៀងទៅលុះដល់គម្រប់9ដងអស់នេះអាមាត្យទាំង9000នោះសឹងតែព្រះអង្គបំពោះអស់ឥតសេះសល់សំណល់ដល់មួយឡើយរីព្រះបាទស្រីសទ្ធោទនមហារាជមិញទ្រង់ទន្ទឹងយល់បាត់ស្ងាត់អំបាលនោះហើយទៅព្រះអង្គប្រើរាជអាមាត្យមួយវិញទៀតឈ្មោះអូទាយីអាមាត្យថាបើមនាលអាមាត្យអូទាយីអើយអញចង់ប្រើបាឯងទៅនិមន្តអ្នកសទ្ធដ្ឋកូនអញមកហាត្បិតអញប្រើអស់រាជអាមាត្យអំពីមុននោះ9000បាត់ស្ងាត់អស់ទាំងអំបាលនោះអេមិនបានរួចមកដល់មួយមួយអ្នកឡើយក៏ឥឡូវនេះអញយល់តែបាឯងមានគំនិតស្មារតីបានដឹងចិត្តគំនិតអញនឹងប្រើបាឯងនាំពាន់មួយពាន់អ្នកទៅកាន់រាជគ្រឹះនគរនាយនោះថាបើបាបានទៅដល់យល់អ្នកហើយក៏ចូលបាសូមអរតនីអ្នកមកឲ្យឆាប់កំបីយូរឡើយឧទាយីអាមាត្យទទួលយកព្រះបន្ទូលយកព្រះមហាក្សត្រាធិរាជនោះស្រេចហើយក្រាបថ្វាយបង្គំប្រណម្យលានាំបរិពារទាំង1000នាក់ដើរទៅដើររៀងរៀបដរាបទៅដល់រាជគ្រឹះបុរីស្រីមហានគររាជស្ថាននោះឯងអងកាលណាបានដល់យល់ព្រះដ៏មានបុណ្យហើយក៏ចូលទៅថ្វាយបង្គំប្រណម្យប្រយោជន៍ដើម្បីនឹងសូមអរតនីនិមន្តដោយព្រះបណ្ដាំព្រះមហាក្សត្រនោះមិញលូឯព្រះធម៌លូលឺឯព្រះធម៌ទេសនាព្រះអង្គពីរដូច្នោះកៅឧទាយីអាមាត្យមួយលើនឹងពលទាំង1000នោះក៏ភ្លឹកភ្លាំងស្មារតីពុំអាចដើម្បីនឹងពេជ្រទូលអំពីបំណងព្រះមហាក្សត្រានោះបានឡើយហើយខ្វាយប្រែជាពេជ្រទូលសូមភ្នួសបួសទាំង1000នាក់នោះវិញអងរីព្រះអង្គបំពោះនាក្នុងកំឡុងរាត្រីនោះ10000នាក់ព្រះបាទស្រីសទ្ធោទនមហារាជប្រើទៅនោះ10000ព្រះអង្គបំពោះទាំងអស់ត្រូវជា10000ដងឧទាយីអាមាត្យបានពោះស្រាប់ហើយឡើងព្រះនាមថាព្រះមហាឧទាយីទៅភ្ញាក់ស្មារតីគិតពិចារណាថាអូអញហើយអញឥតគំនិតឥតស្មារតីអ្វីមានលបាយអេព្រះមហាក្សត្រាធិរាជព្រះអង្គប្រើអញមកនិមន្តព្រះរាជបុត្រព្រះអង្គម្ដេចឡើយក៏អញបានមកបួបើបួហើយម្ដេចឡើយក៏មកនៅស្ងៀមប្រងើយកន្តើយដូច្នេះហះអោអញហើយចំណែកទៅឯភ្នែកហើយយល់ជានឹងត្រូវព្រះរាជទន់នៃព្រះមហាក្សត្រានោះទីប្រកបមិនទេឡើយក៏ថាបើដូច្នោះអញនឹងទៅនៅយូរឡើយណាបានគួរអញនឹងចូលទៅក្រាបថ្វាយបង្គំប្រណម្យព្រះដ៏មានបុណ្យហើយសូមអរតនីនិមន្តព្រះអង្គឆាប់ក៏បានអេព្រះមហាឧបលីយទេពគិតពិចារណាស្រេចនៅប្រការបាលដល់ហើយក៏ចូលទៅក្រាបថ្វាយបង្គំប្រណម្យព្រះដ៏មានបុណ្យហើយពុំហ៊ានទទួលស្មោះឆ្ពោះត្រង់នៅឡើយទូលធ្វើជាហេតុបន្តិចថាផន្តេភគវេបបិទ្ធព្រះដ៏មានបុណ្យប្រសើរអើយរីខែនេះបានជាខែហេមន្តរដូវរីផ្លូវទៅកាន់កបិលភបុរីស្រីមហានគរនុសោសនុកសុខសប្បាយពនរាយក្រៃពេករីអស់ថ្មព្រៃផងទាំងឡាយសោតសណ្ដើត្រៃត្រង្គត់ច្រវាក់ទៅមករបបាញ់ហើយអុចភ្លើងព្រៃដ៏មានអានប្រឆេះនោះដោយឈ្ងុយឈ្ងប់ត្រឡប់ឡើងទៅនាកណ្ដាលអាកាសវេហាមិនតែមិនតែម្លេះឡើយរីឈើព្រៃព្រឹក្សាលតាវផងទាំងឡាយសឹងដកដកជាជួររៀងរៀបដោយនៅពោធិទីទីទីសឹកមានដើមនោះល្អល្អសឹងដក លូតលាស់លំពងដល់ត្រង់នៅមេឃសាខាបុប្ផាសន្លឹកអធិកនៅផ្លែផ្កានូរីផ្កាស្គុស្គាយពុនរេល្អបីដូចអ្នកយកសម្ព័ន្ធទុពលលភគម្របអំពីចុងសំចងដល់ដើមរីកេសរផ្កាផងទាំងឡាយនោះសោដល់ពីដោតល្វើយត្រឡប់អប់ឡើងទៅដល់កណ្ដាលអាកាសក៏ពិតព្រះដ៏មានបុណ្យប្រសើរអើយថាបើស្ដេចលីលាយាត្រាទៅឥឡូវនេះសំនឹងជាសុខសប្បាយរីអភិក្ខុសង្ឃអង្គអរហន្តាកណាស្របផងទាំងឡាយនោះក៏ច្រើនពេលបបិទ្ធព្រះដ៏មានបុណ្យប្រសើរអើយរីផ្លូវទៅកាន់កបិលភពបុរីស្រីមហានគរក៏សិនជាសុខសប្បាយក្រៃពេដងកាលព្រះដ៏មានបុណ្យព្រះអង្គស្ដាប់ពាក្យព្រះមហាឧទាយីទូលដូច្នោះទៅព្រះអង្គទ្រង់ព្រះចិន្តាពិចារណាថាអូឥឡូវនេះសម្ដេចព្រះរាជវរបិតាអ្នកប្រាមហាឧទាយីថេមកនិមន្តអញតថាគតហើយហាស់ណថាបើដូច្នោះគូអញតថាគតនឹងទៅកាន់កបិលភពបុរីស្រីមហានគរបវររាជស្ថានឲ្យបានដល់យល់សម្ដេចព្រះរាជវរបិតាអញតថាគតអងព្រះដ៏មានបុណ្យព្រះអង្គទ្រង់ព្រះចិន្តាពិចារណានៅអបាលដូច្នោះហើយទៅព្រះអង្គមានព្រះបន្ទូលនឹងព្រះមហាទាយីថាមនាលទាយីថេហើយថាបើដូច្នោះចូលបាទៅប្រាប់ទៅប្រាំប្រាប់បង្កប់អភិក្ខុផងទាំងឡាយឲ្យប្រដាប់ប្រដាអាត្មាទីទីទីកំបីយូរឡើយព្រះមហាទាយីស្ដាប់ព្រះបន្ទូលថ្លៃវិសេសនៃព្រះដ៏មានបុណ្យហើយក៏ទៅប្រាប់អភិក្ខុផងទាំងឡាយធម្មនាលភិក្ខុផងទាំងឡាយអើយឥឡូវនេះព្រះដ៏មានបុណ្យព្រះអង្គស្ដេចនឹងលីលាទៅកាន់កបិលភពបុរីស្រីមហានគរឲ្យអភិក្ខុផងទាំងឡាយរៀបប្រដាប់ប្រដាអាត្មាទីទីទីកំយូរឡើយកាលនោះរីភិក្ខុផងទាំងឡាយស្ដាប់ពាក្យព្រះមហាទាយីដូច្នោះហើយសឹងដល់ប្រដាប់ប្រដាអាត្មាទីទីទីស្ដាប់ហើយនៃទៅព្រះដ៏មានបុណ្យព្រះអង្គលីលាយាត្រាអំពីនគររាជគ្រឹះបុរីរៀងរៀបដរាបទៅដល់កបិលភពបុរីស្រីមហានគរដោយនៅព្រះរាជដំណើរជាបឋមមួយលើនឹងភិក្ខុសង្ឃអង្គអរហន្តាធិណាស្របផងទាំងឡាយនោះប្រមាណ10000ជាបរិវារព្រះមហាឧទាយីថេឯងជាមគ្គទេដល់វិសេសតែងនាំផ្លូវព្រះអង្គអងតតិកាសរិជានោមយ៉ាងអេអ៊ីម៉ាំងសទ្ធដ្ឋកុមារាំងអមហាកាញាតិសេដ្ឋាងបសិសាហាមេតេសន្ធិបតិធ្វាបបិដោយលីដល់កាលនោះរីអស្ដេចសក្យរាជផងទាំងឡាយដល់ជាព្រះញាតិនិងព្រះបាទសិរីសទ្ធោទនមហារាជនោះ84000មានព្រះបាទសិរីសទ្ធោទនឯងជាប្រធានសង្ឃដ៏មានចំណងនិងចង់យល់ព្រះដ៏មានបុណ្យនោះក៏មកជំនុំពិចារណាឆ្វេងរកស្ថានលំនៅឲ្យជាឧត្តមសំគួរឲ្យព្រះអង្គគង់ទៅមកបាត់សម្គាល់យល់តែឋានចៅនិក្រោធកុមារនោះឯងដ៏សុខសប្បាយក៏ចិត្តប្រពៃហើយនៃទៅស្ដេចឲ្យចូលចាំងជំរាលោកធ្លុកចង្ហុកនឹងផ្អៀងលៀងមអំបែងចេះអំបែងចានអាគ្រោះរវាផងធូលីដីខ្សាច់ប្រាប់ឲ្យរៀបស្មើធ្វើឲ្យប្រពៃស្រេចហើយនៃទៅឲ្យក្រាលនេះទៅនៅកំរាលជាចំព្រំដល់ទន់លវនប្រដាប់ស្រេចហើយទៅឲ្យទៅនិមន្តព្រះមានបុណ្យព្រះអង្គលីលាទៅគង់ស្រេចបរិបូរណ៍ឬដល់ខ្សិននោះពុំយូរឡើយរីអស់ស្ដេចសក្យរាជផងទាំងឡាយហេតុមានកំណើតនោះសឹងមានមានអ្នករឹងត្អឹងមហិមេហេតុតែជំហេតុតែដល់ជាស្ដេចធំសំនៅស្យោសម្បត្តិនោះច្រើនមកគិតពិចារណាថាព្រះសទ្ធដ្ឋកុមារនេះគាត់ក្មេងក្រៃពេកនឹងអស់យើងទាំងឡាយអំបាលនោះគាត់ជាក្មួយជាគាត់ជាប្អូនជាក្មួយជាចៅយើងទេទៅមិនដេចឡើយយើងនឹងទៅសំពះគាត់នោះយល់បំគួរឡើយរីអស់ស្ដេចសក្យរាជខ្លះលើហើយឆ្លើយថាទេមិនសំពះគាត់ឯណាក៏បានមិនដូចគាត់ជាក្រហោះឡើយគាត់ជាអ្នកបួរីធម្មតាជាអ្នកបួសនោះទោះចាស់ក្តីទោះក្មេងក្តី ត្រូវតែសំពះដដែលនោះឯងថាបើអស់យើងទាំងអំបាលនោះមិនសំពះគាត់ហើយតើគាត់មិនថាយើងមានអំនួតទៅហើយហាអ្នកខ្លះលឺហើយឆ្លើយថាអឺបើដូច្នោះអ្នកលងគិតមើលតើយើងនឹងគិតធ្វើដូចម្ដេចឲ្យសមគួរនឹងគាត់ហាស្ដាយសច្ចៈរេខ្លះលឺហើយឆ្លើយថាទេគំនិតនោះវានឹងក្រអ្វីអ្នកទាំងឡាយវាងាយទេអ្នកខ្លះលឺហើយឆ្លើយថាបើដូច្នោះអ្នកកើតទៅលោមើអ្នកថាបើអ្នកប្រើអញគិតហើយអញគិតក៏បានអេះអ្នកអញគិតនោះមានគឺឲ្យកុមារប្រុសស្រីឲ្យមានដៃកាន់នេះទៅនៅទៀនធូបកាន់តែមានលាបកាភ្ញីស្លាមលូស្រេចហើយយើងនឹងឲ្យដំណើរទៅមុខហើយឲ្យបូជាថ្វាយបង្គំប្រណម្យកត់ដីអស់យើងសោតសឹងដដើរតាមដោយចន្លោះលងវែងផ្សំច្រឡំនៅក្នុងក្មេងទាំងឡាយនោះតែយើងកុំអាលសំភារគាត់ឡើយការបើស្ដេចសក្យរេទាំងឡាយជំនុំគ្នាព្រមលមមស្រេចហើយក៏ធ្វើដោយព្រះចិន្តាគិតដូច្នងភគវេទេសੰអជ្ឈៈអ្នកយ៉ាងអោឡោកេថ្វាអ្នកបញ្ញតយោវណ្ណន្តរីព្រះដ៏មានបុណ្យព្រះអង្គដឹងអធិស្រ័យនៃចិត្តអស់ព្រះញាតវង្សផងទាំងឡាយមិនថ្វាយបង្គំប្រណម្យព្រះអង្គដូច្នោះហើយក៏ស្ដេចទ្រង់ព្រះចិន្តាពិចារណាថាអោឥឡូវនេះអស់ព្រះញាតវង្សអញតថាគតនេះមិនតាន់ដឹងថាអញតថាគតបានត្រាស់ដឹងជាព្រះពុទ្ធទេណក៏ថាបើដូច្នោះអញតថាគតនឹងសម្ដែងនៅកំណើប្រាជ្ញាអរិយសច្ចបរោះឲ្យប្រកាសដោយព្រះពុទ្ធអំពីបុរាណរៀងមកឲ្យស្ដេចសច្ចរីទាំងឡាយថ្វាយបង្គំប្រណម្យអញតថាគតក្នុងការឥឡូវនេះឯងអងព្រះដ៏មានបុណ្យព្រះអង្គទ្រង់ព្រះចិន្តាពិចារណាស្ដេចនៅប្រការបាលនោះហើយទៅស្ដេចចូលចាត់តតឈានអភិញ្ញាសមាបត្តិហោះធ្លោឡើងទៅកាន់កណ្ដាលអាកាសអោភានៅពន្លឺរស្មីដ៏រុងរឿងភ្លឺព្រមព្រាយពនរេឆាវឆែគួយក្រលួចឡើងចេញអំពីព្រះកាបាទទាំងពីរយល់ដូចផងធូលីដែកខ្សាច់ទៅដល់ច្រាលរាយចុះមុតលើព្រះកេសាស្ដេចសក្យរេទាំងឡាយប្រហែលដោយការព្រះអង្គធ្វើយមកបរិហាឬដល់នេដើមកំព្រឹកអធិកនៅព្រះរស្មីឲ្យដំបូលអធិឲ្យដំបូលទូមានអន្តរយៈតិថៃនោះឯងអងតតិសទ្ធោតអ្នកមហារាជាតាមអាចឆរិយ៉ាងទិស្វាអាហារឬដល់ការនៅព្រះបាទស្រីសទ្ធោតអ្នកមហារាជដល់ជាស្ដេចរាជវរបៃតាក្សត្រាធិរាជយល់ជាអម្ចាស់ប្រកាសដូច្នោះកៅពុំអាចដើម្បីនឹងទប់ទល់លង្កលព្រះអង្គនោះបានឡើយសឹងដល់លើកំបងអញ្ជលីដាក់លើព្រះកេសាវិសេសថ្វាយបង្គំប្រណម្យព្រះដ៏មានបុណ្យហើយសរសើរគុណបុណ្យព្រះសម្ភាបារមីថាផន្ទេពកវាបពិតព្រះដ៏មានបុណ្យប្រសើរអើយកាលនោះមានមហាអិសីមួយឈ្មោះកាលៈទេពិលចដិលតាបកអ្នកមានឫទ្ធីនុភាពនោះក្រៃពេកនាការសម័យថ្ងៃព្រះអង្គកើតនោះឯងអស់មាននំផងទាំងឡាយវានាំព្រះអង្គចេញមកប្រយោជន៍ដើម្បីនឹងឲ្យនមស្ការថ្វាយបង្គំថ្វាយពរសូមពរអំពីកាលទេពិលជាដល់មហាអិសីនោះក៏ព្រះអង្គមិនថ្វាយបង្គំឡើយវិលប្រែត្រឡប់ឡើងទៅគង់លើក្បាលមហាអិសីនោះវិញអងបបិទ្ធហើយខ្ញុំយល់ជាអម្ចាស់ប្រកាសដូច្នោះហើយខ្ញុំថ្វាយបង្គំប្រណម្យព្រះអង្គជាបឋមអងមួយសោតការថ្ងៃច្រត់ព្រះអង្គលនឹងមួយសោតថ្ងៃច្រត់ព្រះមង្គលជាមង្គលអង្គលនៅសុខសួស្តីប្រសើរប្រកបនៅដំណើររឹកពៀវេលាឆាយាប្រពៃនាថ្ងៃនោះមាននំផងវានាំព្រះអង្គមកផ្ទុំលើក្រេក្រឡាបន្ទុំបរមសុខសួស្តីនាក្រោមលោកចម្ពូព្រឹកនោះរីស្រមោលចម្ពូព្រឹកនោះសោពុំជ្រេជ្រាលអៀលទៅដោយនៅដំណើរព្រះអាទិត្យនោះឡើយខ្ញុំយល់អស្ចារ្យការនោះខ្ញុំថ្វាយបង្គំប្រណម្យព្រះអង្គជាគម្រប់ពីរដងហើយឥឡូវនេះវិញទៀតសោតអំពីមុនខ្ញុំពុំដែលបានយល់នៅយមកបរិហាត្រកាប្រយមកបរិហាត្រអាជាអស្ចារ្យដូច្នោះឡើយទៅខ្ញុំថ្វាយបង្គំព្រះអង្គជាគម្រប់3ដងអង កាលណាបើព្រះបាទស្រីសទ្ធោទនមហារាជលើកកំបងអញ្ជលីថ្វាយបង្គំប្រណម្យហើយសំបីស្ដេចសក្យរាជឯណានិមួយនឹងទប់ទល់កលអាត្មាចិត្តរឹងត្អឹងមិនព្រមថ្វាយបង្គំប្រណម្យព្រះអង្គនោះឥតអង្គឺមានឡើយ និសនេបនៈកភគវន្តេសិក្ខាបតោញាតេសមកមោអាហោសេសបេតេអេកញ្ឆតតាហុត្វានិស័យតិសោសម្ដេចព្រះស្រីរសារពេជ្ជដាញាណព្រះអង្គឲ្យដំបូលទូលមានអស់អស់ញាតវងផងទាំងឡាយឲ្យថ្វាយបង្គំប្រណម្យព្រះអង្គនៅឧបការបាលដូច្នោះហើយទៅព្រះអង្គហោះចូលមកអំពីអាកាសស្ដេចមកគង់លើក្រែនបវរពុទ្ធាសនាក្រឡាសម្រាប់គិតដល់អ្នកប្រដាប់ប្រកាសក្រាលនៅកំរាលផងប្រពៃលើដល់កដាជំនុំអប្រញាតវងផងទាំងឡាយសឹងលោកដល់នៅអំបូលទូលមានព្រះអង្គក្នុងកាលនងលើដល់ការនៅរីអស់ស្ដេចសច្ចៈរាជផងទាំងឡាយសឹងដល់មានព្រះរាជាហរតិនោះត្រេកអរសាទរព្រមជាមួយនឹងគ្នាអណ្ដាប់នោះមហាមេឃឯងក៏បង្អោនៅភ្លៀងសួរមួយឈ្មោះបោកពួរជាអស្ចារ្យកណ្ដាលជំនុំព្រះញាតិវង្សផងទាំងឡាយថាបើអ្នកឯណាចង់ទៅទឹកអឺក៏ភ្លៀងនោះនឹងទៅទុកថាបើអ្នកឯណាពុំចង់ទៅទឹកអឺភ្លៀងនោះពុំដឹកដល់សុរិលអ្នកនោះដល់តិចឡើយតាំងទីស្វាសពេតេអច្ឆរិយាអភូតជាតាអហេសង្កាលណោអមហាមេអមហាជនផងទាំងឡាយយល់អស្ចារ្យប្រកបកើតដូច្នោះហើយសឹងសរសើរព្រះបារមីនៃព្រះដ៏មានបុណ្យអានុភាពច្រើនអ្វីមានលបាយអេភ្លៀងបង្អុលចូលមកអំពីកណ្ដាលអាកាសធ្លាក់ចូលមកកណ្ដាលជំនុំព្រះញាតិវង្សផងទាំងឡាយអ្នកឯណាចង់ទៅទឹកអើក៏ភ្លៀងនោះនឹងទៅទឹកអ្នកឯណាពុំចង់ទៅទឹកអើភ្លៀងនោះក៏ពុំទៅទឹកឡើយដោយទឹកធ្លាក់នៅលើស្លឹកឈូអងទេភិក្ខុធម្មសាភាយ៉ាងកថាងសមថាបេសបេសងលើដល់ការណរិអភិក្ខុផងទាំងឡាយបបួលគ្នាទៅជំនុំលើដល់ធម្មសភាសាលាថាអាវុសោមនាលភិក្ខុផងទាំងឡាយអើយរីព្រះដ៏មានបុណ្យជាអម្ចាស់របស់យើងនៃព្រះអង្គមានឫទ្ធិនុភាពច្រើនជាអស្ចារ្យលើដល់លោកនេះអ្វីមានលបាយអែអំពីមុនមកពុំដែលយល់ដូច្នេះក៏ឥឡូវនេះមហាមេឃឯងបង្អោនៅភ្លៀងបោកពស់ជាអស្ចារ្យនាកណ្ដាលជំនុំព្រះញាតិវង្សនោះផងតាំងសត្វាសត្ថាកាតាំងសត្វាសត្ថាកាយនុត្តភិក្ខវេអេតេរហេកថាយសនិសនាតេពុជិត្វារីព័រមានអភិក្ខុផងទាំងឡាយនោះមិនបាត់ស្ងាត់ប៉ុន្តែប្រលងក្នុងធម្មសភាសាលានោះឡើយក៏លឺជ្រុតជ្រាបដរាបដល់ព្រះសោតទឹកថ្លៃនៃព្រះដ៏មានបុណ្យព្រះអង្គជ្រាបដោយនៅអអាចសេចក្តីនៃភិក្ខុផងទាំងឡាយនោះហើយស្ដេចទ្រង់ព្រះចិន្តាពិចារណាថាភោឥឡូវនេះភិក្ខុផងទាំងឡាយបបួលគ្នានៅជំនុំនាធម្មសភាសាលាសឹងដល់ត្រសសឹងដល់ស្រដីសរសើរអំពីប្រាជ្ញាបារមីនៃអញតថាគតនេះក៏ថាបើដោយឆ្នោអញតថាគតនឹងទៅស្ដាប់ជំនុំនៃភិក្ខុផងទាំងឡាយបន្តិចក៏បានអេថាបើអញតថាគតមិនទៅស្ដាប់ជំនុំនៃភិក្ខុផងទាំងឡាយឥឡូវនេះហើយក៏នាការអញតថាគតយន្តយកកំណើតកើតជាពោធិសត្វមួយព្រះអង្គទ្រង់ប្រណិបវរឈ្មោះថាមហាវេស្សន្តរនោះនឹងកំបាំងបាត់ស្ងាត់ពុំឆ្ងាយទុលេទៅឯភ្នែកឡើយព្រះដ៏មានបុណ្យព្រះអង្គទ្រង់ព្រះចិន្តាពិចារណានៅប្រការបាលនោះហើយទៅស្ដេចលីលាមកអំពីព្រះកុនកុនស្រីមហាវិហារទៅកាន់ធម្មសភាសាលាដ៏មានព្រះដំណើរសីហនសីហនេតបីដូចគឺជារាជសីចេញអំពីគុហាឬដល់កណ្ដាលពពួកមរឹកមរឹកផងទាំងឡាយនោះមានប្រការម្ដេចមិនស្ដេចទៅគង់លើក្រេទេសនាក្រឡាស្ដេចឬដល់កណ្ដាលជំនុំនៃភិក្ខុសង្ឃទាំងឡាយព្រះអង្គមានព្រះបន្ទូលប្រកបនៅព្រះសូរសៀងជ្រៅជ្រះស្រឡះពីរស់ស្មោះស្មើ ដំដឹងទៅកាន់ភិក្ខុផងទាំងឡាយថាភិក្ខវេមនាភិក្ខុផងទាំងឡាយអើយអ្នកអ្នកទាំងឡាយមកជំនុំគ្នានេះតើសក្តីតើនៅពេលអ្វីឆោឡោឬដល់ធម្មសភាសាលានោះក៏ដល់ដាលត្រអាលឡើងទៅរកចម្រើនមេត្តាភាវនាវិបស្សនាកម្មដ្ឋានឲ្យបានមគ្គផលដល់សម្បត្តិព្រះនិព្វានដល់ជាឋានបរមសុខអាត្មាទិតិទុតិហាងអេមេយនេអនេតិវុតេទៅអភិក្ខុផងទាំងឡាយក្រាបបង្គំប្រណម្យទូលថាផន្តេភគវាបពិតព្រះដ៏មានបុណ្យប្រសើរអើយរីអត់ខ្ញុំមកជំនុំគ្នានៅធម្មសភាសាលានេះមិនគឺនឹងស្រដីនៅអត្ថិភាពពុរិសភាពឲ្យជាមន្ទិលក្នុងព្រះសាសនាព្រះអង្គឡើយសឹងតែសក្តីសរសើរដំណើរអំពីព្រះបារមីថ្លៃនៃព្រះអង្គឯងត្បិតមានភ្លៀងបោកពរបង្អោចមកជាអស្ចារ្យក្រៃដូច្នោះព្រះអង្គជ្រាបនៅក្នុងព្រះចហរតិស្រាប់នោះឯងព្រះដ៏មានបុណ្យព្រះអង្គជ្រាបហើយមានព្រះបន្ទូលថាមនាលភិក្ខុផងទាំងឡាយអើយនាការតថាគតយន្តយកកំណើតកើតជាព្រះពោធិសត្វមួយអង្គទ្រង់ព្រះនាមបវរហៅថាព្រះមហាវេស្សន្តរនោះក៏មហាមេឃឯងបង្អោលនៅភ្លៀងបោកពស់ជាអស្ចារ្យក្រៃឬដល់កណ្ដាលជំនុំព្រះញាតិវង្សផងទាំងឡាយនោះក៏ជាអស្ចារ្យក្រៃឯកបិតណាប្រាជ្ញាមិនតន់ចាស់បារមីពុំតន់ទុំក៏ឥឡូវនេះតថាគតបានត្រាស់ដឹងប្រាជ្ញាសារពិជ្ជដាញាណជាព្រះពុទ្ធហើយវិស័យដូចព្រះពុទ្ធអំពីមុនរៀងមកតែនឹងមានបារមីដូច្នេះឯងវត្វាតណ្ហៃអហោសេព្រះអង្គមានព្រះបន្ទូលតែមួយព្រះអង្គពីរព្រះអង្គដូច្នោះហើយព្រះអង្គគង់ស្ងៀមទៅវិញនោះហងតេហេយាចេតោអតីតាំងអាហារីដណ្ដាប់នោះអស់ភិក្ខុផងទាំងឡាយដឹងហេតុព្រះដ៏មានបុណ្យនៅប្រការបាលណោហើយសិនមានអានបំណងស្ដាប់ព្រះសទ្ធម្មវិសេសទេសនានោះហើយទៅនាំគ្នាលូតជង្គង់លើកំបងអញ្ជលីដាក់លើសេរសាអាត្មាភាពក្រាបបង្គំក្រាបថ្វាយបង្គំប្រណម្យទូលថាផន្តេភគវាបពិតព្រះដ៏មានបុណ្យប្រសើរអើយព្រះអង្គមានព្រះបន្ទូលលំបាញ់មិញនេះនាកាលព្រះអង្គយន្តយកកំណើតកើតជាព្រះពោធិសត្វមួយព្រះអង្គទ្រង់ព្រះនាមព្រះវេស្សន្តរនោះអស់យើងខ្ញុំគ្រាន់តែបានឮព្រះបន្ទូលលំបាននោះនឹងដឹងជាសន្តានកន្លងរំលងទៅហើយនោះយើងខ្ញុំពុំតន់ដឹងឡើយបបិទ្ធព្រះដ៏មានបុណ្យអើយសូមព្រះអង្គយកប្រាជ្ញាយុទ្ធពិសេសមួយឈ្មោះពពេនិវាសានុសតិញាណទៅឲ្យប្រសោបអត់ធัวផងទាំងឡាយដែលកន្លងរំលងទៅហើយនោះនាំយកមកសម្ដែងថ្លែងទេសនាជាអណ្ដាប់ប្រាប់អស់យើងខ្ញុំទាំងអបាលមហងព្រះដ៏មានបុណ្យព្រះអង្គទ្រង់ជ្រាបហើយព្រះអង្គនឹងនាំនៅធម៌វិសេសទេសនាឲ្យអណ្ដាប់ប្រាប់អាមដេញព្រះវបិតាកន្លងអព្រះញាតវងផងនៅអភិក្ខុផងអភិក្ខុសង្ឃអង្គអរហន្តាកៃណាស្របផងទាំងឡាយឲ្យឆ្ងាយកន្លងរំលងនោះទៅក៏ព្រះអង្គបើព្រះអរតបន្ទូលដល់មានព្រះសូរនោះមូលខ្លាក្រអៅជ្រុតជ្រះស្រឡះពីរឧបមាបីដូចសំលេងព្រំទ្រង់សូត្រនៅបាព្រះគាថាដូចនេះថាតេតេភិក្ខវេសិវិរដ្ឋេចេតរតនគិរេសិវេវិហាមហារាជានាមរិជាងករន្តោសញ្ជយ៉ាងនាមបតាំងបដិលភិភិក្ខុអើយនាកាឧភខដ្ឋកັບអាកំបាំងកំបាំងស្ងាត់កន្លងរំលងទៅហើយលោកកាលនោះមានព្រះមហាក្សត្រាធិរាជមួយព្រះអង្គទ្រង់ព្រះនាមបវរថាព្រះបាទស្រីមហារាជសោយរាជសម្បត្តិថេតនៅមួយអន្លើនឹងព្រះរាជជាទេពីព្រះស្រីស្នំក្រមការបរពៀផងទាំងឡាយឬដល់កំឡុងស្រុកចេតដល់នគរភិក្ខុអើយរីមហាក្សត្រាធិរាជនោះសោតមានព្រះរាជបុត្រមួយព្រះអង្គឈ្មោះចៅសញ្ជ័យកុមារលុះចៅសញ្ជ័យកុមារនោះធំចម្រើនឡើងកាលណាបានព្រះជន្ម16ព្រះវស្សាបរិបូរណ៍ហើយទៅព្រះបាទសិរី មហារាជស្ដេចឲ្យនាំព្រះរាជកុមារីក្សត្រីកញ្ញានៃព្រះបាទមន្តរាជអំពីតលនគរប្រនាមព្រះនាងសុបារសបតីយកមកផ្សំនឹងចៅសញ្ជ័យកុមារអភិសេកឲ្យសោយរាជសម្បត្តិស្នងគ្រងរាជប្រពៃណីអំពីបុរាណស្ដេចព្រះរាជវរបៃតាធិរាជដំកល់ព្រះនាងឲ្យជាឧត្តមកន្លងក្រៃលែងអស់ស្រីស្នំផងទាំងឡាយ16000នងតាសាបេអយ៉ាងបពេបយោកោអេតោហេអេកៈវតេកបាវសានេវិបាសីនាមសត្ថាលោកេអោតបាតិបបិតាយនេះនឹងស្រដីសរសើរដំណើរដំណើរការព្រះនាងសុបារសបតីទេវីសានបារមីអំពីជាតិមុនឲ្យប្រកាសប្រកបជួបចូលមិត្តមូលមកនិយាយបត់ឯចុងនោះវិញនាកាលអំណែកັບទាំងឡាយកន្លងរំលងទៅហើយរាប់ថយក្រោយទៅបាន91កាបរៀងរៀបដរាបទៅដល់ផតកាបយើងនេះកាលនោះមានព្រះពុទ្ធមួយព្រះអង្គទ្រង់ប្រណាមបវរវិបស្សីសិរីសម្ពុទ្ធស្ដេចបានត្រាស់ដឹងសារពិជិតាញាណលើដល់លោកនេះព្រះអង្គនាំព្រះធម៌វិសេសទេសនាប្រសាទផងទាំងឡាយឲ្យបានមគ្គផលដល់សម្បត្តិសួគ៌និព្វានដល់ជាឋានខ្សែប្រសើរហើយស្ដេចគង់នៅលើដល់ព្រៃខែខែព្រះហេមពៀនស្ដេចអាស្រ័យយកព្រះបណ្ឌបាតសម្បត្តិសន្តោប្រសាទផងទាំងឡាយលើដល់ស្រោមពន្ធុមតីស្រីមហានគរបវររាជាស្ថានសវណ្ណមេឡាំងពេសេតេឬដល់ការណោព្រះមហាក្សត្រាធិរាជមួយព្រះអង្គទ្រង់ព្រះនាមព្រះបាទមន្តរាជសោយរាជសម្បត្តិស្ថិតនៅលើដល់ស្រុកមន្តទេវតីស្រីមហានគរនោះកាលនោះសោតមានព្រះមហាក្សត្រាធិរាជមួយព្រះអង្គទ្រង់ព្រះនាមជាស្ដេចទ្រង់ព្រះនាមព្រះបាទអសមន្តរាជស្ដេចឲ្យរាជអាមាត្យមួយអ្នកយកសុពរមានដល់មានតម្លៃមួយសែនអនដំឡឹងមួយអន្លើនៅក្លឹមច័ន្ទសឹងដល់មានតម្លៃនោះច្រើនឲ្យនាំមកថ្វាយព្រះបាទមន្តរាជរីព្រះបាទមន្តរាជសោតស្ដេចមានព្រះរាជបុត្រីស្រីកញ្ញានោះពីព្រះអង្គហើយទ្រង់ព្រះរាជទានក្លឹមច័ន្ទនោះទៅព្រះរាជបុត្រដល់ជាច្បងរាជសុពមានោះស្ដេចព្រះរាជទានឲ្យទៅព្រះរាជទានពីរដល់ជាប្អូនឯព្រះរាជកុមារទាំងពីរព្រះអង្គនោះសោតមកគិតពិចារណានឹងគ្នាថានាយើងអើយរីក្លំច័ន្ទនឹងសុពោះមាលាមាននេះស្ដេចព្រះរាជវរបៃតាប្រទានមកឲ្យយើងនេះឯគ្រឿងប្រដាប់ទាំងនេះមិនគួរបើយើងនឹងប្រដាប់សម្រាប់អាត្មានេះយើងឡើយថាបើដូច្នោះនឹងទៅថ្វាយបូជាព្រះដ៏មានបុណ្យវិញនោះជាគុណបុណ្យប្រសើរពេកអងរីព្រះរាជកុមាររីព្រះរាជកញ្ញាទាំងពីរព្រះអង្គគិតពិចារណានៅប្រការបាលនោះហើយកើទៅចូលទៅក្រាបថ្វាយបង្គំសម្ដេចព្រះរាជវរបិតាថាបបិសម្ដេចព្រះរាជវរបិតានៃយើងខ្ញុំទាំងពីរអើយរីក្លឹមច័ន្ទនិងសុពរមាលាមាននេះយើងខ្ញុំម្ចាស់ទាំងពីរនេះចង់យកទៅថ្វាយបូជាព្រះដ៏មានបុណ្យវិញអងរីព្រះមហាក្សត្រាធិរាជស្ដាប់ពាក្យនាងកញ្ញាទាំងពីរនៅប្រការបាលដូច្នោះហើយស្ដេចមានព្រះរាជហឫទ័យនោះពោពេញទៅនៅសេចក្តីអំណរទទួលយកពាក្យព្រះរាជទេពីហើយទ្រង់អនុមោទនាថាសាធុសាធុពីរោះពីរោះពេកថាបើដូច្នោះចូលនាងយកទៅបូជាព្រះពុទ្ធវិបាសីនោះជាបុណ្យប្រសើរក្រៃពេកអងរីព្រះរាជកញ្ញាដែលជាបុត្រច្បងនោះត្រាប្រារាជអាមាត្យមួយឲ្យយកក្លឹមច័ន្ទនោះទៅបុកឲ្យល្អិតជាផងទូលីប្របីហើយនៃឲ្យដាក់ក្នុងប្រអប់មាសឲ្យស្រីសាវជ័យមួយជាអ្នកកំណាន់កាន់ប្រអប់មាសនោះរីឯនាងកញ្ញាដល់ជាប្អូននោះសោតឲ្យយកសពួរមាលាឲ្យយកទៅជាងរចនាធ្វើជាគ្រឿងប្រដាប់ព្រះអរាហើយទ្រង់ទុកក្នុងប្រអប់មាសប្របីហើយនៃឲ្យស្រីសាវជ័យមួយជាអ្នកកាន់កំណាត់រក្សាស្រេចឲ្យទៅព្រះរាជកញ្ញាទាំងពីរព្រះអង្គលីលាយាត្រាចេញអំពីប្រាសាទព្រះរាជមន្ទីរមួយអន្លើនៅអស់បរិវារស្រីផងទាំងឡាយនោះច្រើនឆ្ពោះមុខទៅកាន់ព្រៃខេមមិត្តទាយវ័នមហាវិហារនោះអងរីព្រះរាជកញ្ញាដ៏ជាច្បងនោះ នាងចំណានាងថ្នមប្រអប់មាសក្លឹមចានចូលទៅថ្វាយបូជាព្រះពុទ្ធវិបស្សីហើយនាងលាបប្រឡាអស់ទាំងក្រេក្រឡាបន្ទុំបរមសុខសួស្តីក្នុងសុគន្ធកតនោះរីអសំណល់សាលអំពីលសោតនាងឲ្យលាប្រឡាអស់ទាំងសសោព្រះសុគន្ធកតស្រីមហាវិហារនោះទៅនាងធ្វើប្រទានធ្វើប្រណិធានសូត្រជាបាប្រគាថាដូច្នេះថាផន្តេភគវាបបិទ្ធព្រះដ៏មានបុណ្យប្រសើរអើយហើយតែជាផលអានិសង្សនៃខ្ញុំម្ចាស់នេះយកលំអិតក្លឹមច័ន្ទមកថ្វាយបូជាព្រះអង្គនេះលុះអនាគតកាលទៅឯភ្នែកខ្ញុំសូមឲ្យតន់ណាសូមឲ្យសូមឲ្យបានជាព្រះកន្លោងនៃព្រះពុទ្ធប្រកបណាសភាពដោយព្រះអង្គនេះឯងអងរីនាងកញ្ញាដ៏ជាប្អូននោះសោតនាងចូលទៅបូជាសុពលមាលាមាសនោះដល់ជាគ្រឿងពឹងប្រដាប់ព្រះអរាដល់ព្រះពុទ្ធវិបាសីស្រេចហើយនៃនាងធ្វើសច្ចាទិដ្ឋានសូត្រជាបាប្រគាថាដូច្នេះថាផន្តេភគវាបពិតព្រះដ៏មានបុណ្យប្រសើរអើយហើយតែតែជាផលឡាអានិសង្សនៃអង្គខ្ញុំថ្វាយបងថ្វាយបូជាសុពលមាលាមេដសុពាមាលាមាដល់ជាគ្រឿងប្រដាប់ព្រះអង្គព្រះអង្គនេះទោះខ្ញុំម្ចាស់នេះនឹងអន្ទោលទៅវិញទៅមកយន្តយកកំណើតកើតដល់100 1000ជាតិក្តីសូមមួយសែនជាតិក្តីរីសពមេលានេះសូមអកសូមកុំឲ្យប្រាស់អំពីទ្រង់ខ្ញុំម្ចាស់ឡើយឲ្យបានរៀងរៀបតារាបដល់ព្រះនិព្វានងរីឯព្រះពុទ្ធវិបស្សីព្រះអង្គទ្រង់ព្រះសម្ដាប់ព្រះរាជកញ្ញាទាំងពីរព្រះអង្គប្រាថ្នាដូច្នោះហើយព្រះអង្គទ្រង់ធ្វើនៅអនុមោទនាដល់ព្រះរាជកញ្ញាទាំងពីរព្រះអង្គសូត្រជាបាប្រគាថាដូច្នេះថាយថាវោបដ្ឋនេតថាតែហើយនាងកញ្ញាទាំងពីរអើយរីក្តីប្រាថ្នាបាសកអបាសិកាទាំងពីរដែលមកបូជាប្រដេស្ថានដល់អញតថាគតនេះចូលឲ្យនាងបានសម្រេចបរិបូរណ៍ដោយក្តីបំណងពងប្រាថ្នាបាសិកាអងរីព្រះរាជកញ្ញាទាំងពីរស្ដាប់អនុមោទនានៃព្រះភគវាអរហន្តតថាគតនៅអំបាលដូច្នោះហើយព្រះនាងទាំងពីរក៏មានព្រះរាជហឫទ័យនោះត្រេកអរអលើលន់លើកំបាំងអញ្ជលីដាក់លើសេរសាថ្វាយបង្គំប្រណាមក្រាបលាមកកាន់ព្រះរាជមន្ទីរវិញងរីព្រះនាងទាំងពីរស្ថិតនៅនេះមនុស្សលោកនេះតារាបលុះរំលងព្រះជនមានអាយុអំពីមនុស្សស្មោះឆ្ពោះទៅកាន់ណាទៅកើតលើដល់សួគ៌ទេវលោកនេះលុះស្យត់អំពីសួគ៌ទេវលោកនេះលុះមកកើតលើដល់មនុស្សលោកនេះលុះរំលងបញ្ញខណ្ឌអំពីមនុស្សលោកនេះហើយក៏បានទៅកើតសួគ៌ទេវលោកនេះវិញទៀតអងរីរៀបតារាបលោកអំណែមកដល់91កាប់នេះអងរីនាងកញ្ញាដ៏ជាច្បងសោតបានបង្កើតជាព្រះកន្លងនៃព្រះពុទ្ធប្រកបនាមថាព្រះនាងស្រីមហាមយាទេវីរីឯនាងកញ្ញាដូចជាប្អូននោះសោតនាងអន្តលទៅកើតទៅមកមកលោកដល់ពុទ្ធព្រះពុទ្ធកាសបៈព្រះអង្គបានត្រាស់ដឹងលុះស្យត់អត់ចោមកចាប់បដិសន្ធិជាព្រះរាជបុត្រនៃព្រះបាទកੰទេសរាជហើយតែតែជាផលអានិសង្សនៃនាងយកសពួរមេលាទៅថ្វាយបង្គំព្រះពុទ្ធវិបាសីនោះមិននាការនាងចាកចេញអំពីអតនៃព្រះវរមេតានោះហាក់បីដូចជាអ្នកយកសពួរមេលាមានមកជាគ្រឿងប្រដាប់ព្រះរាជាអតប្រដាប់ស្រោបនៅព្រះនាងនោះអងហេតុតែនិមិត្តនោះឯងទៅអព្រះញាតិសវងផងសន្មតកត់ព្រះនាងថាព្រះនាងអុយចឹងព្រះនាងអូឆារារាជកុមារីលុះព្រះនាងចម្រើនវ័យធំឡើងបានព្រះជន្ម16ព្រះវស្សាព្រះនាងចម្រើនវ័យធំឡើងព្រះជន្មបាន16ព្រះវស្សាព្រះនាងស្ដាប់បតានមោទនារបស់ព្រះតថាគតជាអម្ចាស់នាងបានលុះសោតាបតិផលអំណែកអំពីនេះទៅព្រះនាងបានស្ដាប់បតានមោទនាមួយអន្លើនឹងព្រះរាជវរបិតាព្រះនាងលុះបានដល់អរហន្តាហើយព្រះនាងបួជាភិក្ខុនីបានចូលនិព្វានដល់ជាឋានបរមសុខប្រសើរក្រៃលែងទៀងប្រកបអងរីព្រះបាទកង្កេរាជស្ដេចមានព្រះរាជបុត្រីដទៃទៀត7ព្រះអង្គឈ្មោះនាងមន្តមេសាអាឈ្មោះនាងសមណីមួយឈ្មោះនាងសុមនកតាមួយឈ្មោះនាងភិក្ខុនីមួយឈ្មោះនាងភិក្ខុទាយិកាមួយឈ្មោះនាងធម្មាមួយឈ្មោះនាងសុធម្មាមួយឈ្មោះនាងសង្ឃា ទេសិមួយរីព្រះរាជធិតាទាំង7ព្រះអង្គសង្កើតតនព្រះពុទ្ធបាទព្រះសមណគោតមបរមបពិតជាអម្ចាស់វិសេសនៃយើងអងរីព្រះនាងមួយទៀតសោតនោះនាមហៅថានាងខេមាភិក្ខុនៃនាងមួយទៀតឈ្មោះហៅថាបាននាងអបុលវណ្ណាធេរីនាងមួយទៀតនាងហៅថានាងបដាចានាងមួយទៀតមាននាងឈ្មោះថាកោតមីនាងមួយទៀតមាននាងថាឈ្មោះនាងធម្មទិននាងមួយទៀតមាននាងថាឈ្មោះនាងមហាមយានាងមួយទៀតមាននាមថាហៅនាងវិសាខារីនាងទាំង6អង្គនោះយើងមិនបានស្រដីឡើយយើងនឹងស្រដីតែនឹងព្រះនាងសធម្មាមួយប៉ុណ្ណោះអើព្រះនាងនោះអន្តលទៅវិញទៅមកនៅនាសួគ៌ទេវលោកនេះក្តីទៅនាមនុស្សលោកនេះក្តីហេតុតែផលអានិសង្សដែលព្រះនាងបានយកលំហិតក្លែមច័ន្ទទៅថ្វាយបូជាព្រះពុទ្ធវិបាសីនោះមិញកាលណាបើព្រះនាងចាកចេញអំពីអតលព្រះវមេតាដ៏មានព្រះរាជដ៏មានព្រះនាងនោះធំក្លិនពីដោបីដូចជាលៀបប្រឡាក់នៅអំលំអិតក្លឹមច័ន្ទក្រហមហេតុតែនិមិត្តដូច្នោះហើយទៅព្រះនាងបានព្រះនាងថាព្រះនាងសុបារសបតីចំណែកអំពីនេះទៅសើព្រះនាងបានជាអគ្គមហេសីនៃព្រះឥន្ទ្រាធិរាជលើដល់ពិភពតាវតឹងនាព្រះនាងសោនសោព្រះវិលាល័យអស់ព្រះជនដោយកំណត់អាយុសួគ៌ទេវលោកនេះនោះកើក៏កើនពពនិមិត្ត5ប្រការអងបពិតអើយហើយតែនិមិត្តនោះឯងទៅព្រះដ៏មានបុណ្យព្រះអង្គមានព្រះបន្ទូលនឹងភិក្ខុផងទាំងឡាយថាភិក្ខវេមនាភិក្ខុផងទាំងឡាយអើយរៀបការសួរទេពនោះស្រស់ល្អពុំដែលស្វិតស្រពោននោះមិញក៏ខ្វែប្រែជាស្វិតស្រពោនអាក្រក់វិញរីសម្ពុតទឹកពុំដែលនឹងដិតក្អែលមន្ទិលមិញក៏ខ្វែប្រែជាមន្ទិលរីអស់ញើក្អែលពុំដែលនឹងកើតមានមិញក៏ខ្វែប្រែជាហូរចេញមកអំពីឃ្លាមានជាមន្ទិលវិញរីខ្លួនព្រះនាងនោះពុំដែលថយកម្លាំងមិញក៏ខ្វែប្រែជាស្គមស្គៀងថយកម្លាំងមិញហើយព្រះនាងនឹងគង់លើក្រែក្រឡាអាសនាម្ដេចពុំសំណុកឡើយភិក្ខុអើយនេះជាសភាពនៃទេវតាផងទាំងឡាយនឹងស្យត់ណាសង្ឃតែដូច្នោះឯងរីសម្ដេចព្រះឥន្ទ្រាធិរាជស្ដេចជ្រាបសភាពជាព្រះនាងសបារសបតីទាំងអស់ព្រះជនអំពីសួគ៌ទេវលោកនេះទៅស្ដេចនាំព្រះនាងទៅកាន់នន្តវនឧជានដ៏ជាឋានបំបត្តិទុកសោកមួយអន្លើនៅអស់ស្រីស្នំនៅស្រីស្រឹងគាបរិពាផងទាំងឡាយព្រះនាងសុបារសបតីផ្ទុំលើក្រែក្រឡាបន្ទុំបរមសុខសួស្តីលើដល់នន្តវនឧជានព្រះឥន្ទ្រាធិរាជឯងស្ដេចគង់លើក្រែក្រឡាបន្ទុំព្រះនាងហើយស្ដេចមានព្រះបន្ទូលថាឲ្យនាងសុបារសបតីទេវីអើយអញនឹងបង្វែរឲ្យពួរទាំង10ប្រការឲ្យនាងចូលនាងទទួលយកពួរនោះឯងអងព្រះឥន្ទ្រាធិរាជកាលបើនឹងប្រទានពួរឲ្យព្រះនាងក៏សូត្រជាបានប្រគាថាជាបឋមមាននៅក្នុងព្រះមហាវេស្សន្តរជាដកដល់ប្រដាប់ប្រដានេះទៅនៅប្រគាថា1000ប្រគាថាដូច្នោះឯងផោសាវតីថាឲ្យនាងសុបារសបតីដល់ប្រកបនេះទៅនៅបញ្ញពិតកល្យាណីដ៏មានរស្មីដូចមានចូលនាងទទួលយកពួរទាំង10ប្រការពួរឯណាដ៏ជាសម្លាញ់ពេញនៅអំណរនៃមនុស្សសត្វផងទាំងឡាយឬដល់ផ្ទៃក្រោមទាំងមូលនៃមនុស្សលោកនាយក៏ចូលនាងទទួលយកពួរនោះអងព្រះនាងសុបារសបតីទ្រង់ព្រះសម្ដាប់ពុំជ្រាបអសភាពជានាងស្យត់ឡើយហេតុតែព្រះនាងភ្លេចស្មារតីទៅព្រះនាងទូលទៅព្រះឥន្ទ្រាធិរាជវិញថាសូត្រជាបានប្រគាថាដូច្នេះថាទេវរាជាបបិទ្ធសម្ដេចព្រះឥន្ទ្រាធិរាជប្រសើរអើយខ្ញុំម្ចាស់សូមថ្វាយបង្គំប្រណម្យព្រះអង្គតើគឺអញខ្ញុំម្ចាស់ធ្វើនៅអំពើអ្វីជាប្រកបគួអន់គួអអន់ថ្នាំងថ្នាក់ក្នុងព្រះរាជហឫទ័យនៃព្រះអង្គតើព្រះអង្គមានណាតើព្រះអង្គមកកំចាត់ខ្ញុំម្ចាស់អំពីឋានសួគ៌សោកស្រណុកមហិមេឧបមាបីដូចជាខ្យល់មេតលីវាណាបក់ពន្លឹកឲ្យធ្លាក់ទៅលើផែនដីដូច្នេះឬដល់ផ្ទៃក្រោមមនុស្សលោកនាយព្រះឥន្ទ្រាធិរាជស្ដេចជ្រាបសភាពថាព្រះនាងភ្លេចស្មារតីដូច្នោះហើយផុសតិថាឲ្យនាងសុបារសបតីទេវីអើយរីអរីអំពើបាបអ្វីនាងនឹងធ្វើឲ្យអាអាំងថ្នាំងថ្នាក់ចិត្តអញនោះអេតអង្គឺមានឡើយនាងអើយហេតុតែអញយល់សយល់សភាពនៃប្រត់ប្រាស់ នឹងស្ចត់អំពីលោកនេះឯងហេតុដូច្នោះអងចូលនាងទទួលយកពរ10ប្រការអំពីអញអញនឹងមកវែឲ្យនាងអងអណ្ដាប់លោកព្រះនាងសុបារសបតីទ្រង់ជ្រាបសុភាពថាអាត្មាព្រះនាងនឹងស្ចត់ស្រុតមកលើដល់មនុស្សលោកដូច្នេះហើយទៅព្រះនាងទទួលយកពរទាំង10ប្រការអំពីព្រះឥន្ទ្រាធិរាជក្រាបបង្គំជាបានប្រកាសថាដូច្នេះថា សេវិរាជាសច្ចៈផន្ទេសត្ថាអសង្មហេសិយាតេបបិទ្ធសម្ដេចអមរិនឥន្ទ្រាធិរាជអើយដ៏មានអំណាចអាចជាកំពូលអេសូរនៃទេវតាផងទាំងឡាយអើយខ្ញុំម្ចាស់សូមឲ្យបានជាអគ្គមហេសីនៃព្រះមហាក្សត្រាធិរាជព្រះបាទសេវីរាជដែលគង់គ្រងរាជមន្ទីរឬដល់ស្រុកចេតដនគរព្រះពរមួយនេះជាបឋមអើព្រះពរមួយទៀតសោតខ្ញុំម្ចាស់សូមឲ្យភ្នែកនោះមូលខ្មៅយ៉ងឧបមាបីដូចកូនមរឹកទៅនឹងកើតបានតែមួយឆ្នាំហើយឲ្យមានភូមិមកនៅកោងប្រទេសប្រទួយបីដូចចង្គួយឲ្យកើតទៅតីពុំនោះសោតបីដូចព្រះសនុកណ្ហានដងជក់ជ្រលក់ខ្មៅមកគូមកវហងព្រះពរនេះជាគម្រប់2ព្រះពរមួយសោកខ្ញុំម្ចាស់សូមឲ្យបានឈ្មោះសុបារសបតីដូចដែលប្រកដីនៅដល់ត្រៃត្រឹងទេវលោកព្រះពរនេះជាគម្រប់3ព្រះពរមួយសោកខ្ញុំម្ចាស់សូមឲ្យមានកូនប្រុសដល់ប្រកបនៅកិត្តិយសឲ្យលឺទូទាំងព្រះនគរសកលចម្ពោះទ្វីបអាចកាន់អំណាចទានជាឋានពុំអ្នកនៃស្មោមយាចកផងទាំងឡាយព្រះពរនេះជាគម្រប់4បបិទ្ធសម្ដេចអមរិនឥន្ទ្រាធិរាជអើយខ្ញុំម្ចាស់សូមកាលណាបើខ្ញុំម្ចាស់នឹងទ្រង់គួរនោះកុំឲ្យមានផ្ទៃពោះកំប៉ោងបើកក្រឡើងលើលើចុងដង្ហើមនោះឡើយឲ្យរៀបសុភាពល្អបីដូចអ្នកយកកម្មធ្នូច្រកក្នុងកំពង់នោះឯងព្រះពរនេះជាគម្រប់5ព្រះពរមួយសោកខ្ញុំម្ចាស់សូមកុំឲ្យកុំបីមានដោះសំដាយជាសំណើចនៃអ្នកផងទាំងឡាយឡើយសូមឲ្យមានដោះក្លំផ្សំនិងឧត្តរាដោយផ្លែត្រឡប់មាសអ្នកយកមកផ្ទុកលើដល់ទ្រូងរបស់ខ្ញុំម្ចាស់ព្រះពរនេះជាគម្រប់6ព្រះពរមួយសោកខ្ញុំម្ចាស់សូមឲ្យមានសក់សូមឲ្យមានសក់ស្កូវអាស្រូវអាក្រក់សូមកុំឲ្យដល់សក់ខ្មៅយល់រលោងរលើកដោយស្លាបកំភេមព្រះពរនេះជាគម្រប់7ព្រះពរមួយសោកខ្ញុំម្ចាស់សូមឲ្យមានសម្បុរល្អិតល្អបីដូចពោះពិលមាសកើតដល់អ្នកដល់ខាត់កុំឲ្យមានដេតដល់នៅល្អងធូលីដីខ្សាច់ឡើយព្រះពរនេះជាគម្រប់8ព្រះពរមួយសោកខ្ញុំម្ចាស់សូមឲ្យបានដោះស្រាយសត្វផងទាំងឡាយឲ្យរួចចាកអំពីទុក្ខសោកគឺលោកដាក់ត្រង់ជ្រូតច្រាក់ច្រវាក់ណែនននតាន់តាន់នាំទៅសម្លាប់នោះក្តីសូមឲ្យបានដោះអ្នកតោនោះឯងឲ្យរួចចាកអំពីទុរភ័យព្រះរាជពរព្រះពរនេះជាគម្រប់9ព្រះពរមួយទៀតសោកខ្ញុំម្ចាស់សូមឲ្យមានសពសត្វគឺហង្គ្រាលកងោកងានសឹងដឆ្វេងឆ្វានបន្លឺនៅសពសាបានលឺនៅសពល្វើយល្វែងពីរស់លឺដល់ព្រះរាជមន្ទីរដល់ពេញនេះដេតាណែនណាន់តាមតាបនេះទៅនៅទូរគមផងទាំងឡាយដល់មាននៅព្រះរាជមន្ទីរជាស្ត្រីសង្គាច្រើនហើយសូមឲ្យមានអ្នកប្រាជ្ញបណ្ឌិតនោះចេះធัวអាប្រស្នាបីដូចអ្នកសូរាទំពាស៊ីសាច់កំបីឲ្យដាច់អំពីព្រះរាជមន្ទីរខ្ញុំម្ចាស់ឡើយប្រពន្ធនេះជាគម្រប់10តមថੰបកាសេនតោសត្ថាហរិអាតិធัวណាពុំតន់ប្រកាសបត់ព្រះបល័យណាពុំតន់ចែងច្បាស់លោកព្រះបានត្រាស់ហើយព្រះអង្គមានព្រះបន្ទូលនិងអភិក្ខុផងទាំងឡាយសូត្រសាជាបែបប្រគាថាដូច្នេះថាភិក្ខវេមនាភិក្ខុផងទាំងឡាយអើយរីព្រះអន្ទ្រាជាអេសូកំពូលនៃទេវតាផងទាំងឡាយព្រះអង្គមកវែពួរប្រទាននាងសុបារសបតីទេវីស្រេចប្រការបានដូច្នោះហើយព្រះរាជាអរតីនោះដល់ពេលនៅអំណរក្រៃពេកអងសវៈរគាថាវនាណដ្ឋិតាបបិដោយអាត្មាភាពសម្ដែងថ្លែងព្រះធម៌វិសេសទេសនាព្រះមហាវេស្សន្តរជាដក កម្មតពរដល់ប្រដាប្រដានេះទៅនៅពគាថាទាំង19នោះមិញក៏សម្រេចដោយបរិបូរណ៍ដោយសំគួរពេលវេលាគ្រានេះឯងអង សាធុសាធុសាធុឧត្តមង្កេនវន្ទេតបាំសង្វរតមង្ពុទ្ធេអលេតោតោសោពុនតោធម្មតតាំងណាំណាំអន្តមង្កេនវន្ទេមញ្ចតុវិទាំងវារាំធម្មេយោខលេតោតោសោធម្មោធម្មតតាំងណាំណាំអន្តមង្កេនវន្ទេហੰសង្ឃញ្ចតុវិទតមង្សង្ឃេយោខលេតោតោសោសង្ឃោធម្មតតាំងណាំណាំ សូមអនុមោទនាស្រីអត់ញាត្រាទាំងអស់អង្គទាំងអស់គ្នាសូមអនុមោទនា ទី2 អាឡូអាឡូបាទហ្នឹងហើយបាទបាទ